និយាយទៅប៉ះពាល់គេតើសាសនាគេមានពីណាចាត់ណាម្នាក់ឲ្យទៅមុននេះរៀបចំរៀបនឹងអត់មានទេហើយលោកយូហានបាបទីនេះជាមនុស្សដែលសំខាន់បំផុតមនុស្សដែលបរិសុទ្ធបំផុតតែព្រះបានហៅថាជាអ្នកធំជាងគេបំផុតនាំអានេះគឺមានន័យថា prepare រៀបចំឲ្យអ៊ីស្រាអែលនឹងចាំមកទទួលព្រះយេស៊ូវឥឡូវ management ល្អមួយទៀតដែរឃើញពេលដែលព្រះយេស៊ូវចាត់លោកយូហានបាបទីសមកដល់ពេលទួនាទីលោកយូហានបាបទីសចាប់ព្រះយេស៊ូវយូហានបាបទីសដកខ្លួនឃើញទេអត់មានមកដើមទួនាទីមិនមែនឲ្យធ្វើធំហើយត្រូវតដើមយកលេឲ្យវិញមនុស្សមិនបន្ទុកពីចាំមកចឹងហ៎ឲ្យធ្វើធំទៅឡើងធ្វើស្ដាច់មកស្ទួយធ្វើស្ដាច់បន្តឃើញគេផាត់ការរបស់ព្រះហើយយូហានបាបទីសនេះអត់ដែរនិយាយអីអាក្រក់អត់ដែរប្រឆាំងអត់តែដល់អីទាំងហើយអត់ដឹងផងលោកយូហានបាបទីសអត់ទាំងដឹងផានការរបស់ព្រះទាំងអស់ផងមានថ្ងៃមួយលោកយូហានបាបទីសនឹងចាត់សិស្សរបស់លោកឲ្យទៅសួរព្រះយេស៊ូវថាតើព្រះអង្គនឹងជាព្រះមេស៊ីមែនមែនផែនការព្រះពេលខ្លះព្រះអត់ប្រាប់ឲ្យយើងអស់ទេលោកយូហានបាបទីសអត់ទាំងអស់ទេហើយលោកយូហានបាបទីសនេះសេចក្តីស្បាយច្រើនទៀតដែលនិយាយវិភាគអស់នឹងយើងអត់មានពេលនេះយើងនិយាយអំពីសេចក្តីជំនឿយើងអត់ចូលទៅដល់កន្លែងពួកយូហានបាបទីសលោកយូហានបាបទីសតាក់តងនឹងពួកផារីស៊ីសាទូស៊ីទេហើយខុសគ្នាត្រង់កន្លែងនេះព្រះយេស៊ូវជាងមករកមនុស្សខ្វិនមនុស្សខ្វាក់មនុស្សកោមកគឺថ្លង់មនុស្សដែលគេអត់រាប់នៅក្នុងសង្គមដំណឹងអស់ទាំងអស់ហ្នឹងតែប្រាប់ពួកផារីស៊ីសាទូស៊ីគេអត់ទទួលទេពីពួកឯងគេអត់ទទួលរូបគេល្អណាស់គេអត់មានសិទ្ធិមិននិយាយមួយយើងទេគេបរិសុទ្ធណាស់គេនៅព្រះវិហារគេទៀតអ្នកបណ្ឌិតអគ្គមហាបណ្ឌិតអគ្គមហាបណ្ឌិតខាងច្បាប់ថៃទល់យកគេដាក់ធំធំមកគេឃើញបណ្ឌិតច្បាប់ដល់យូហានបាបទីសមកកលះពីទីរោសគេអត់ទទួលទេប៉ុន្តែពួកអ្នកដឹងពួកអ្នកដឹងថាលោកយូហានបាបទីសមកពីព្រះដឹងប៉ុន្តែពេលនេះកន្លែងនេះអ្នកដែលកបិចអ្នកដែលកំពុកទេដែលទទួលជឿព្រះយេស៊ូវអ្នកធំធំនៅក្រុងយេរូសាឡឹមពួកមេប្រមុខសាសនាអស់ទាំងនោះគឺអត់ជឿទេគឺអត់ជឿទេអរគុណព្រះអង្គផ្អាប់ប៉ុណ្ណឹងសិនចាស បាទអរគុណព្រះអង្គអរគុណលោកគ្រូដែលបានចែកចាយព្រះបន្ទូលយ៉ាងពិរោះមិញនិយាយលោកគ្រូមានប្រសាសន៍មិញទៅនិយាយទៅចូលកន្លែងអុកមិញនិយាយពីខ្ញុំពីដើមស្ដាច់អុកដែរហ្នឹងណាមានមនុស្សណាពីដើមខ្ញុំមានមនុស្សមែនតើនិយាយពីរឿងអុកនិយាយពីរឿងអុកគាត់ថាអុកគាត់ថាខ្ញុំថាកន្លែងណាងប់គឺងប់ចោលថាងប់គឺងប់បីជើងងប់បួនជើងងប់គឺងប់ចឹងហ្មងប៉ុន្តែអរគុណព្រះអង្គមែនតើព្រះអង្គវាយបំបាក់ខ្ញុំបាទព្រះអង្គដកមិនឲ្យមានមនុស្សទៀតទេបាទពីដើមមានមនុស្សណាខ្ញុំពីដើមនិយាយតើចេះបើកវងចောက်តិចចាស់ព្រោះខ្ញុំជាមួយលោកអៀងមាលីនេះខ្ញុំស្បប្រកួតផ្ដាច់ប្រាក់ជាមួយគាត់ណាដាក់ផុកធំឲ្យសិលអង្គរៈការទួនសេរីនៅទីក្រុងឡងបុជទៅថតបាទឥឡូវអស់មនុស្សដល់លីងនិយាយពីរឿងអុកសំចាញ់មិនដល់ខ្ញុំឥឡូវប៉ុន្តែព្រះអង្គឲ្យយើងចេះឲ្យយើងឆ្លាតឲ្យយើងចេះកែប្រែឲ្យយើងចេះបដូរបាទខ្ញុំពីដើមអត់ចេះទេអុកចិនអុកអាកៀងអីសបតាលុចចេះខ្ទិចទីអស់ដាក់កុំជឿរលេងចង់ទៅប្រកួតយកចាំពានរង្វាន់ធំទៀតប៉ុន្តែព្រះអង្គវាយបំបាក់ខ្ញុំបាត់ហើយអត់ទៅរួចទេបាទព្រះអង្គវាយបំបាក់ខ្ញុំពួកខ្ញុំចង់យកឈាមពេនខ្ញុំពីដើមខ្ញុំដាក់កុំជឿរពី3 4ខ្ញុំលេងយកមក121អូខេអរគុណបងយើងចូលដល់កម្មវិធីយើងធ្វើពិធីលោកចាស់បាទសូមគោរពបាទអកំបងយើងធ្វើគមីមានដើម្បីរំលឹកពីប្រងការដែលប្រងបានសុគតទៅជាឆ្កាងដើម្បីជំនួសបាបយើងនរអស់គ្នាខ្ញុំអានជូនអស់លោកបងប្អូននៅកូរិនថូសខ្សែទី1ចំពុក11ខ24ឡើងទៅដល់26
24បានមានបន្ទូលយ៉ាងដូចនេះលុះទ្រង់បានអរព្រះគុណរួចហើយក៏កាច់នំប៉័ងដោយបន្ទូលថាចូលយកពិសាសចុះនេះជារូបកាយខ្ញុំតែត្រូវកាច់សម្រាប់អ្នករាល់គ្នាចូលធ្វើកិច្ចនេះទុកជាសេចក្តីរំលឹកពីខ្ញុំចុះក្រោយដែលបានកាច់ក្រោយដែលបានបរិភោគរួចហើយនោះទ្រង់ក៏យកពេញបែបដូចនេះដែរដោយបន្ទូលថាពេញនេះជាសញ្ញាថ្មីដោយនៅឈាមខ្ញុំចូលជួយដូចនេះរាល់វេលាណាដែលផឹកទុកជាសេចក្តីរំលឹកដល់ខ្ញុំអរគុណបងបាទអរគុណព្រះអង្គយើងសូមរំចិត្តបាទក្នុងការទៅតាមណាបាទអរគុណព្រះបិតាព្រះរាជបត្រាព្រមជាបុត្រសត្វដែលគង់នៅឋានសួគ៌ដ៏ខ្ពស់អើយទូមគំញទាំងអស់គ្នាជារៀររបស់ផងត្រង់សូមចូលមកចំពោះត្រង់ទូមគំញទាំងអស់គ្នាបានរៀបកម្មវិធីធ្វើពិធីលៀងព្រះអង្គម្ចាស់សម្រាប់ថ្វាយដល់ត្រង់ប្រងាយទូមគំអរគុណព្រះអង្គដែលព្រះអង្គបានប្រទានទឹកទំពាំងបាយជូរជារដ្ឋរបស់ផងត្រង់សម្រាប់សម្អាតដល់រូបទុំគុំទាំងអស់គ្នាផងដែរទុំគុំអរគុណព្រះអង្គដែលព្រះអង្គបានចាប់នៅលើជើងឆ្កាងបានបរិលិហិតសម្រាប់លោកបាទដល់ទុំគុំទាំងអស់គ្នាសូមឲ្យទុំគុំទាំងអស់គ្នាបានស្អាតតាមរយៈតពាំងបាជូនៅនឹងប៉ាំងរបស់ផងត្រង់ផងដែរសូមឲ្យពិភពលោកគ្រប់សាសទាំងអស់ឲ្យគេបានលឺឲ្យគេបានដឹងនឹងដំណឹងពីព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទឲ្យគេបានចូលមកចំពោះត្រង់ព្រះងាយដែលព្រះអង្គជាព្រះធំអស់ទាំងព្រះព្រះអង្គជាស្ដេចធំអស់ទាំងស្ដេចព្រះអង្គជាគ្រូពេទ្យធំទាំងគ្រូពេទ្យព្រះអង្គតែងតែប្រោះមនុស្សខ្វាក់ឲ្យមើលឃើញថ្លង់ឲ្យលឺខ្វិនឲ្យដើរបានក្លងឲ្យជាផងដែរទូមគុំទាំងអស់គ្នាជាចាស់ជរាតែមានការជំងឺឈឺស្កាត់នៅទីនេះព្រះងាយគឺសូមព្រះអង្គដាក់ប្រោះនឹងព្រះចេស្តាប្រោះជាទូមគុំទាំងអស់គ្នាឲ្យបានជាតាមប្រោះនឹងព្រះចេស្តារបស់ផងត្រង់ផងដែរតាមរយៈទឹកទំពាំងបាយជូរនឹងនំប៉័ងរបស់ផងត្រង់ទូមគុំអរគុណព្រះអង្គគ្រប់ពីការនេះប្រងឲ្យទុំគុំសូមថ្វាយក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែន